បាទការប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិតជាទូទៅហើយការប្រើប្រាស់បណ្ដាញសង្គមតាមរយៈកម្មវិធីពិសេសផ្សេងផ្សេងគឺត្រូវតែធានាភាពសង្កត់លក្ខណៈសង្កត់សម្រាប់អ្នកប្រើប្រាស់ពីព្រោះអ្នកប្រើប្រាស់អាចប្រឈមមុខនឹងគ្រោះថ្នាក់ច្រើនបែបយ៉ាងសំបីតែនៅប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យគឺគេត្រូវរក្សាលក្ខណៈសង្កត់នៃទិន្នន័យនៃតួលេខនៃព័ត៌មានចាក់ទងរបស់គុលម្នាក់ម្នាក់ពេលយើងឆ្លើយឆ្លងគ្នាជាមួយអ្នកដែលអាចដឹងរឿងយើងអាហ្នឹងវាមិនអីទេតែកុំឲ្យវាបែកធ្លាយទៅដល់អ្នកផ្សេងឬក្រុមផ្សេងឬអង្គការណាដែលមានបំណងអាក្រក់លួចប្លន់ព័ត៌មានពីយើងទិន្នន័យពីយើងយកទៅប្រើប្រាស់ក្នុងបំណងទុច្ចរិតអាចលួចលុយលួចលុយពីធនាគារយើងពីព្រោះធនាគារយើងនឹងមានលេខគណនីហើយបើគេលួចលេខគណនីនឹងបានមានទាំងលេខសម្ងាត់ថែមទៀតគេអាចបន្លំថាគេគឺអ្នកក្រៅមឬខូចហ្នឹងគឺបញ្ជាឲ្យធនាគារហ្នឹងផ្ទេរលុយទៅឲ្យក្រុមណាប៉ពួកគេឯណាដោយសម័យខ្លួនម្ចាស់គណនីពិតប្រាកដហ្នឹងអត់ទាំងដឹងរឿងអត់ទាំងដឹងខ្លួនផងហើយមានទិន្នន័យជាច្រើនទៀតតាក់ទងនឹងអ្វីដែលជារឿងផ្ទាល់ខ្លួនរបស់យើងដូចជារឿងមែនទ្រព្យសម្បត្តិទេរឿងសុខភាពយើងប្រើប្រាស់អ្វីហើយយើងមានទម្លាប់ធ្វើអ្វីធ្វើអ្វីរឿងខ្លះយើងអត់ចាំឲ្យគេដឹងទេហើយគ្មានអ្នកណាត្រូវដឹងឬទេប៉ុន្តែមនុស្សខ្លះអាចលួចព័ត៌មានពីយើងយកទៅប្រើប្រាស់ដោយប្រើវិធីទុច្ចរិតលួចប្រើឬវិញអាចគំរាមកំហែងថាបើមិនអោយលុយទៅគេទៅគេទេគេនឹងផ្សព្វផ្សាយអតិន័យផ្ទាល់ខ្លួនតិន័យសង្កាត់ខ្លះរបស់យើងអញ្ចឹងនៅក្នុងប្រទេសដែលកាន់តែវិជាតបតៃក៏មានបញ្ហាអញ្ចឹងដែរដោយលក្ខការអត់ចិត្តមានគេចូលគេលួចចូលក្នុងកណនីអ៊ីនធឺណិតឬកណនីតាមប្រព័ន្ធ Facebook ណារបស់យើងហើយគេលួចថតគេលួចស្ដាប់គេចូលមើលអ្វីដែលយើងធ្វើនឹងជារឿងទូទៅតែនៅក្រោមរបបប្រជាការប្រទេសដែលអត់មានសេរីភាពពេញលេញគឺរដ្ឋអំណាចអាចលួចចូលមើលលួចចូលធ្វើលួចស្ដាប់ថាអ្នកណាតាក់ទងជាមួយនរណាអ្នកណានិយាយពីរឿងអីអ្នកណាមានគម្រោងផែនការអីជួនកាលគាត់ទៅគំនិតมันល្អมันស្របมันគ្រប់គ្រងគេហ្នឹងក៏គេកាត់សម្គាល់គេរកឱកាសធ្វើបាបយើងវិញអញ្ចឹងគឺអានេះគួរឲ្យបាត់បង់សិទ្ធិសេរីភាពក្នុងការសម្ដែងមតិហើយក្នុងការផ្សព្វផ្សាយព័ត៌មានខ្លះដែលជាការពិតតែរដ្ឋអំណាចផ្ដាច់ការមិនចង់ឲ្យប្រជាពលរដ្ឋដឹងឮហ្នឹងបានវាបាត់បង់ភាពសម្ងាត់លក្ខណៈសម្ងាត់មួយយ៉ាងទៀតដែលវាពាក់ព័ន្ធនឹងសិទ្ធិសេរីភាពក្នុងការសម្ដែងមតិមិនមែនរឿងទិន្នន័យឯកជនយកទៅប្រើប្រាស់លួចបន្លំឆោបបោកអីទេអានេះគឺជារឿងតាមដានសុខសាត្រតាមដានដឹងថាយើងមានយោបល់យ៉ាងម៉េចយើងគំនិតយើងនិយាយឲ្យអ្នកណាដឹងឮអ្នកដែលមានតំណែងជាមួយយើងអាចតែមានយោបល់ដូចយើងតើអ្នកនោះគេបន្តយើងបន្តជជែកគ្នាមានគំនិតអីផ្សេងទៀតគេចង់បង្ក្រាបគេចង់កម្ចាត់មិនឲ្យមានអ្នកប្រឆាំងទេដែលហ៊ុនសែនគាត់និយាយថាត្រូវកម្ចាត់ឲ្យអស់ក្រុមប្រឆាំងហ្នឹងគឺអ្នកដែលមិនមានគំនិតស្របជាមួយគាត់គំនិតគាត់ហ្នឹងជាគំនិតអាក្រក់យ៉ាងណាគំនិតពុករលួយលួចជាតិប្លន់រាសលក់ប្រទេសឲ្យបរទេសអីអីហ្នឹងគឺគំនិតអាក្រក់របស់គាត់ហ្នឹងយើងគ្រាន់តែលាតត្រដាងការពិតនិយាយឲ្យអ្នកដែលមានឧត្តមគតិដូចយើងដឹងឮពីរឿងរ៉ាវទាំងអស់ហ្នឹងគឺហ៊ុនសែនអត់សប្បាយចិត្តទេហ៊ុនសែនភ័យខ្លាចយើងនិយាយការពិតថាមនុស្សប្រមាណអ្នកដែលដឹងការពិតនិយាយផ្សព្វផ្សាយឲ្យគេដឹងឮដល់កម្រិតណានឹងហ៊ុនសែនគាត់ត្រូវបង្ក្រាបគាត់ត្រូវកម្ចាត់អ្នកដែលគាត់ហៅថាក្រុមប្រឆាំងគាត់ហៅថាក្រុមជ្រុលនិយមមិនដឹងជាជ្រុលនិយមកន្លែងណានេះនិយាយការពិតដល់ផ្ដាល់យុត្តិធម៌ជូនប្រជារាស្ត្រគាត់
ហៅពួកយើងថាក្រុមជ្រុលនិយមតែគាត់គឺជ្រុលនិយមក្បត់ជាតិអ្នកថាជ្រុលនិយមមិនត្រូវក្បត់ទេគាត់ក្បត់ហើយគាត់ក្បត់ដល់ណាដល់ណីគាត់បំផ្លាញជាតិជ្រុលក្នុងការបំផ្លាញជាតិជ្រុលក្នុងការធ្វើបាបរាជជ្រុលក្នុងការសម្លាប់លទ្ធិប្រជាធិបតេយ្យជ្រុលក្នុងការរំលោភសិទ្ធិមនុស្សនឹងគាត់ជាអ្នកជាមនុស្សជ្រុលជ្រុលអាក្រក់តែគាត់មកឆោតយើងថាយើងជ្រុលនិយមតែវិញតែទោះជាយ៉ាងណាក៏ដោយអានេះជាលេសទេលេសដើម្បីកម្ចាត់អ្នកដែលមាននយោបល់ដូចគាត់ហើយដែលមានភាពក្លាហានបញ្ចេញយោបល់ហើយផ្សព្វផ្សាយគំនិតប្រជាធិបតេយ្យគំនិតជួយជាតិគំនិតជួយប្រជារាស្ត្រអញ្ចឹងអ្វីដែលខ្ញុំនិយាយពីដើមទីគឺត្រូវតែរក្សាលក្ខណៈសម្ងាត់ប្រព័ន្ធយើងហៅថាប្រព័ន្ធអ៊ីនធឺណិតកម្មវិធីពិសេសនីមួយៗដូចមាន WhatsApp មាន Telegram មាន Signal មាន Messenger និងជាការអនុវត្តហៅថា application គេហៅកាត់ application គេហៅ app ហ្នឹងគឺពាក្យកាត់ពី application ហ្នឹងគឺការអនុវត្តគឺជាកម្មវិធីពិសេសក្នុងការតំណាក់តំណងគ្នាតាមបណ្ដាញសង្គមអញ្ចឹងទូទៅអ្នកដែលទទួលខុសត្រូវថ្នាក់ជាតិហើយទទួលខុសត្រូវក្នុងវិស័យក្រុមហ៊ុនឯកជនដែលរៀបចំធ្វើ application ធ្វើកម្មវិធីពិសេសនោះគឺគេត្រូវនិយាយគ្នាសហការដើម្បីធានាភាពសង្កត់កុំឲ្យជនខិលខូចណាមានឱកាសលួចព័ត៌មានលួចទិន្នន័យលួចស្ដាប់លួចមើលអ្វីដែលជារឿងឯកជនផ្ទាល់ខ្លួនរបស់បុគ្គលម្នាក់ម្នាក់តែជនខិលខូចហើយរបបប្រជាការអ្នកដឹកនាំប្រជាការដោយក្រុមហ៊ុនសែនប៉ពួកហ៊ុនសែនមួយថ្ងៃទៅកូនហ៊ុនសែនបកកើតទៅអាក្រុមដើម្បីលួចចូលមើលលួចស្ដាប់អ្នកដែលប្រឆាំងអំពើអាក្រក់របស់ពួកគាត់នៅសុខខ្មែរមិនត្រឹមតែមិនធានាទេមិនធានាទេគឺរៀបចំគម្រោងអាក្រក់លួចចូលមើលលួចស្ដាប់ស្រុកគេគេការពារកុំឲ្យក្រុមខិលខូចទុច្ចរិតលួចចូលមើលលួចស្ដាប់រឿងប្រជាពលរដ្ឋដែលជារឿងឯកជនរបស់ប្រជាពលរដ្ឋតែនៅស្រុកខ្មែរគេមិនត្រឹមតែគេធានាមិនឲ្យលួចចូលមើលលួចស្ដាប់ទេគឺរដ្ឋអំណាចហ្នឹងអ្នកលួចចូលមើលអ្នកលួចស្ដាប់របបហ៊ុនសែនប៉ពួកហ៊ុនសែនតកូលកូនចៅហ៊ុនសែនហ្នឹងគឺមួយថ្ងៃគឺរៀបចំតែល្បិចខូចដើម្បីលួចចូលមើលលួចស្ដាប់តាមដានរករឿងរហូតទៅដល់ចាប់ដាក់គុកហ៊ុនសែនគាត់ថាណានិយាយអីតាម Facebook តា2ម៉ោងគាត់រកឃើញហើយអានោះគាត់លួចចូលមើលលួចស្ដាប់បានគាត់អាចទៅរកមកឃើញចាប់គេយកទៅដាក់គុកនៅស្រុកគេដតេទៀតគេមិនដែលធ្វើអញ្ចឹងទេហើយជាពិសេសពីសំណាក់អ្នកដឹកនាំគឺធ្វើបែបនេះនិយាយបែបនេះគឺថោកទាបមែនទែនរកឈ្មោះដាក់គ្នាទេអញ្ចឹងហើយបានរឿងសវត្ថភាពនេះគឺវាតាក់ទងទៅនឹងរដ្ឋអំណាចបើរដ្ឋអំណាចចេញមកពីការបោះឆ្នោតពិតប្រាកដតំណាងឲ្យប្រជារាស្ត្រពិតប្រាកដគឺការពារផលប្រយោជន៍ប្រជារាស្ត្រការពារសិទ្ធិរក្សាភាពសម្ងាត់ដែលយើងចង់រក្សាសម្រាប់ខ្លួនយើងហើយសម្រាប់តែអ្នកដែលជិតស្និទ្ធជាមួយយើងតែរបបហ៊ុនសែនជារបបប្រជាគឺជារបបលួចខ្ញុំថារបបហ៊ុនសែនជារបបចោលលួចជាតិលួចរាសលួចអីគ្រប់សពបែបហ្នឹងប៉ុន្តែលួចចូលមើលយើងទៀតលួចស្ដាប់យើងទៀតតាមដានយើងដើម្បីកម្ចាត់ពួកអ្នកដែលគាត់ហៅថាពួកប្រឆាំងគាត់ហើយថាពួកប្រឆាំងគឺប្រឆាំងអំពើអាក្រក់របស់គាត់តែគាត់អត់គិតអញ្ចឹងទេអ្នកណាដែលហ៊ានប្រឆាំងគាត់ត្រូវតែកម្ចាត់អញ្ចឹងហើយបានចុងក្រោយនេះណាគាត់មានគម្រោងបង្កើតកម្មវិធីហៅថា application មុននឹងលោកប្រធានទៅដល់ចំណុចទី2ហ្នឹងខ្ញុំចង់បកមកក្រោយវិញទៅលោកប្រធានលោកប្រធានមានប្រសាសន៍អំពីការចោតចាប់ចោលញាត់បញ្ចូលគុកហើយបន្ទាប់មកបានបង្ខំចៃចៅឲ្យចោះចូលនេះជាចរិតរបស់ចរាធិបតីដែលលោកប្រធានលើកអំពីមិញហ្នឹងគឺមិនត្រឹមតែលួចទ្រព្យសម្បត្តិឬក៏ប្លន់នោះឆក់ខាងក្រៅទេយើងដឹងហើយរបស់យុតិធ្លីរាប់សែនគ្រួសារមកទល់នឹងពេលនេះ40ឆ្នាំនេះគឺច្រើនណាស់ហើយប្រជាពលរដ្ឋចុកចាប់ជាគ្មានចុងបញ្ចប់បើគិតពីអសរចរនេះគឺមិនចប់ហ្មងគឺរបបភិរាធិបតីនេះគឺតាមដានបង្ក្រាបគឺអ្នកណាក៏ដោយកុំថាឡាយពីគណៈបពាឆាំងលោកប្រធានទោះបីមានន័យការនយោបាយណាដែលវាតេតតូនប្រជាធិបតីដូចជាវិទ្យុអស៊ីសេរីឬក៏ VOA ជាដើមត្រូវបានគេបណ្ដឹងចេញ
ហើយគេតាមដានបន្តហើយមិនត្រឹមតែប៉ុណ្ណឹងមានស្ថាប័នវិទ្យាស្ថាន NDI ឬក៏ II នេះគឺគេបដិងចេញមកជាបន្តបន្ទាប់ VOD ហើយក្រោយមកយើងដឹងទាំងអស់អញ្ចឹងអ្នកណាដែលប្រឆាំងនឹងអំពើទុច្ចរិតអំពើក្បត់ជាតិគឺសត្វតែជាក្រុមជ្រុលនិយមទាំងអស់តែខ្លួនឯងទេដែលជ្រុលនិយមធ្វើបាបប្រជាពលរដ្ឋឥតឈប់ឈរឥតស្រាកស្រាន្តដូច្នេះវាទាក់ទងនឹងអ្វីដែលយើងចង់ខ្ញុំចង់សួរនេះវាទាក់ទងនឹងលទ្ធិប្រជាធិបតេយ្យបន្ទាប់លើពេលនេះដោយសារតែការរដ្ឋបတ်បន្តឹងបែបនឹងអត់ឈប់អត់ឈរឃើញថាកាន់តែខ្លាំងឡើងថែមទៀតមិនធ្វើបញ្ឈប់បញ្ឈរឯកាន់តែរឹតបន្តឹងឡើងបន្តឹងឡើងតែប្រជាពលរដ្ឋគាត់គួរតែមានមធ្យោបាយបែបណាឬក៏ទ្រាំរស់នៅបែបនឹងតរទៀតឲ្យគេគៀបសង្កត់បែបនឹងតរទៀតត្រង់ចំណុចដែលគាត់ពិបាកនោះនៅបែបជាអង្គការផ្នែកម្នាក់សម័យខ្មែរគាត់គេថាអង្គការផ្នែកម្នាក់ឥឡូវនេះឃើញថាគ្រប់កលៃទាំងអស់គឺបង្ខំបែបហ្នឹងខ្ញុំមិនទាន់ទៅដល់ចំណុចទី2នោះឡើយសូមលោកធៀបបកស្រាយបំភ្លឺបន្តិចបាទសូមចេញខ្ញុំមិនចង់ចំណាយពេលច្រើនពេកយូរពេកតាក់ទងរឿងនយោបាយទូទៅអំណាចប្រជាការរបស់ហ៊ុនសែនដោយខ្មែរក៏ហំភ្នែកមនុស្សគម្រាមកំហែងប្រជាពលរដ្ឋហ្នឹងគឺយើងដឹងហើយរឿងហ្នឹងចាំយើងចុងក្រោយយើងមានពេលសូមយើងចូលទៅចែករឿងហ្នឹងវិញឥឡូវខ្ញុំចង់និយាយពីរឿងបច្ចេកទេសខ្លះពីព្រោះយើងមិនសូវមានឱកាសនិយាយពីរឿងបច្ចេកទេសទេបច្ចេកទេសដែលទីមួយប្រជាពលរដ្ឋជាទូទៅឥឡូវនេះណាទាំងនៅទូទាំងពិភពលោកទាំងនៅប្រទេសកម្ពុជាគឺគេប្រើអ៊ីនធឺណិតកាន់តែច្រើនឡើងច្រើនឡើងតាមរយៈទូរស័ព្ទដៃទូរស័ព្ទដៃនៅស្រុកខ្មែរមានគ្រប់ដៃហើយហើយម្នាក់ម្នាក់អាចមានទូរស័ព្ទដៃពីរបីគ្រឿងទៀតអញ្ចឹងយើងឆ្លើយឆ្លងគ្នាសម្បើមកឆ្លើយឆ្លងគ្នាសម្បើមកតាមប្រព័ន្ធអ៊ីនធឺណិតជាពិសេសប្រើដោយប្រើទូរស័ព្ទដៃនៅប្រើកុំព្យូទ័រក៏បានប្រើទូរស័ព្ទដៃក៏បានហើយសកម្មភាពរបស់យើងក្នុងការបញ្ចេញយោបល់ធ្វើឲ្យហ៊ុនសែនមិនត្រឹមតែចាប់អារម្មណ៍ទេគឺព្រួយបារម្ភពីព្រោះហ៊ុនសែនដឹងថាប្រជាពលរដ្ឋមិនពេញចិត្តរបបគាត់ទេគាត់ត្រូវតែកំចាត់អ្នកដែលបើមិនពេញចិត្តក្នុងចិត្តទុកក្នុងចិត្តអានឹងមិនអីទេតែបើមិនពេញចិត្តហើយហ៊ានសម្ដែងមតិបញ្ចេញយោបល់ប្រាប់ទៅមិត្តភ័ក្តិបដូរយោបល់បដូរព័ត៌មានគ្នានឹងវាធ្វើឲ្យមានចរន្តហើយចរន្តនោះវាកាន់តែផលឡើងហើយបើមានប្រជាពលរដ្ឋមានសិទ្ធិសេរីភាពតំណាក់តំណងគ្នាដោយសម្ងាត់ហ្នឹងគឺដោយសេរីហើយហើយបើមិនសម្ងាត់ទេអត់មានសេរីភាពទេបើមិនសម្ងាត់គេដឹងលឿនគេអាចដឹងលឿនហ៊ុនសែនលួចចូលមើលលួចស្ដាប់អានោះហ៊ុនសែនធ្វើបាបចាប់ដាក់គុកអានោះសេរីភាពយ៉ាងម៉េចបើនិយាយអីគេទីបញ្ចប់គេយកទៅចាប់ដាក់គុកដើម្បីមានសេរីភាពត្រូវតែធ្វើម៉េចកុំឲ្យមនុស្សខូចខូចទាំងជនទុច្ចរិតរឿងរកស៊ីហើយទាំងជនប្រជារឿងលួចស្ដាប់គេលួចចូលមើលគេដើម្បីតាមដានគេធ្វើបាបគេអញ្ចឹងប្រព័ន្ធតំណាក់តំណងដែលខ្ញុំរៀបរាប់ឲ្យបាញ់មិញដែលធានាសុវត្ថិភាពបានបន្ទល់សពខៃនៅលោកសេរីនៅសហរដ្ឋអាមេរិកនៅអឺរ៉ុបប្រទេសបារាំងនៅជប៉ុននៅអូស្ត្រាលីសូម្បីតែប្រទេសកូរ៉េខាងត្បូងនឹងគឺជាប្រទេសដែលកាន់តែប្រជាធិបតេយ្យដែរគឺគេប្រើប្រព័ន្ធទាំងអស់ហ្នឹងអាកម្មវិធីពិសេសក្នុងការតំណាក់តំណងតាមបណ្ដាញសង្គមហ្នឹងគឺគេធានាភាពសម្ងាត់អត់ឲ្យនរណាចូលលួចស្ដាប់លួចមើលអ្វីដែលយើងឆ្លើយឆ្លងជាមួយអ្នកដទៃទៀតជាមិត្តភក្តិរបស់យើងជាអ្នកទុកចិត្តអញ្ចឹងបានវាមានណាវាមានកម្មវិធីតំណាក់តំណងដែលហៅថា app ហ្នឹង application ហ្នឹងវាមានប្រព័ន្ធដែលសំខាន់គឺទទួលស្គាល់ក្នុងពិភពលោកថាប្រើបានអត់អីទេជានីសវត្ថិភាពសវត្ថិភាពនោះគឺភាពសម្ងាត់គឺដូចមានជា WhatsApp នឹងជានីបាន WhatsApp នោះគឺជាប្រព័ន្ធទំនាក់ទំនងគ្នាពិសេសរបស់ក្រុមហ៊ុន Meta ដែលគ្រប់គ្រង Facebook បណ្ដាញសង្គម Facebook ក្រុមហ៊ុនដែលគ្រប់គ្រង Facebook ឈ្មោះ Meta គឺគាត់នោះបានរៀបចំអាប្រព័ន្ធទំនាក់ទំនងមួយឈ្មោះ WhatsApp ហ្នឹងគឺក្នុងចំណោមកម្មវិធីដែលល្អជាងគេដែលជានីសវត្ថិភាពឲ្យយើងបានល្អប្រសើរជាងគេហើយមានប្រព័ន្ធមួយទៀតឈ្មោះ Messenger ហ្នឹងគឺរបស់ Facebook ដែររបស់ Facebook របស់ Meta ក្រុមហ៊ុន Meta ហ្នឹង Messenger ហ្នឹងគឺក៏ជានីថាល្អមែនទេជានីសវត្ថិភាពកម្មវិធីមួយទៀតដែលល្អបហៈបហែលគ្នានឹងគឺ Signal នឹងគឺជាក្រុមហ៊ុនអាមេរិកសូមជម្រាបថា Facebook ក៏អាមេរិក Meta ដែលខ្ញុំនិយាយមិញក៏អាមេរិក WhatsApp ក៏អាមេរិក Messenger
ក៏អាមេរិកគឺ Instagram ទៀតអានោះគឺផ្សេងគឺនិយាយខ្ញុំនិយាយពី Telegram បាទ Telegram គេឆ្លើយឆ្លងទៅដែរខ្លះគេចោទថា Telegram ហ្នឹងគឺជនជាតិ Russia អ្នកបង្កើតប៉ុន្តែកុំយកដើមកំណើតណាដើមកំណើតណាខ្លះដើមកំណើតអញ្ចឹងដើមកំណើតអញ្ចឹងប៉ុន្តែអ្វីដែលសំខាន់គឺជាទង្វើទង្វើខ្ញុំចង់មានខ្ញុំចង់និយាយថា Instagram លោកគេ Instagram មិនមែន Telegram អានោះផ្សេងអានោះគេផ្ញើរូបថតឬអីខ្ញុំនិយាយអាតំណាក់តំណងដើម្បីឆ្លើយឆ្លងគ្នាដូច WhatsApp អ្វីដែលប្រៀបធៀបទៅនឹង WhatsApp បានហ្នឹងគឺ Telegram អ្នកដែលបង្កើតហ្នឹងជនជាតិរុស្ស៊ីប៉ុន្តែទីតាំងគេយកទៅដាក់នៅ Dubai អញ្ចឹងមិនមែនទីតាំងនៅរុស្ស៊ីទេបើទីតាំងនៅរុស្ស៊ីអាចឲ្យព្រួយបារម្ភអញ្ចឹងគឺវាឯករាជ្យគឺវាថាយើងអាចទុកចិត្តបានដែរហើយដូចថាលក្ខណៈសង្កត់ដែលគេចូលមើលអត់បានហ្នឹងគឺគេប្រើកូដអាចេញពីអ្នកដែលបញ្ចេញសារគឺចេញពីយើងទៅគឺគេដាក់កូដទៅជាតួលេខទៅជាអក្សរទៅអីមើលអត់ដាច់ហើយហើយអាកូដហ្នឹងគេដូរតាមតាមអត់ទាន់ទេអ្នកណាដែលចង់លួចចូលមើលអត់ឃើញអក្សរធម្មតាទេវាទៅជាកូដអក្សរនេះវាដូរទៅជាលេខទៅជាស្អីផ្សេងអក្សរអីផ្សេងអញ្ចឹងចូលអត់ចុះទេចេញពីយើងក៏គេដាក់ជាកូដធ្វើឲ្យអក្សរមើលអស់ដាច់ចូលទៅដល់អ្នកដតៃទៀតនោះក៏គេដូរទៀតតែសំខាន់គឺគេដូរធ្វើជាកូដចូលអត់ចុះហ្នឹងបានហៅថាធានាលក្ខណៈសង្កត់និងសុវត្ថិភាពរបស់អ្នកប្រើប្រាស់តែនៅស្រុកចិនកុំនេះអត់មានទេអត់មានទេមានប្រព័ន្ធមួយដែលថាដូច WhatsApp គេឈ្មោះថា WeChat WeChat ហ្នឹងគឺរបបចិនកុំនេះអ្នកធ្វើហើយគេបង្ខំឲ្យប្រជាពលរដ្ឋគេប្រើប្រាស់ពីព្រោះគេលួចចូលមើលបានពលរដ្ឋអំណាចជាអ្នកធ្វើគឺគេរៀបចំធ្វើម៉េចឲ្យរដ្ឋអំណាចលួចចូលមើលបានលួចស្ដាប់លួចមើលលួចអីគ្រប់សពអត់មានលក្ខណៈសង្កត់អត់មានសមត្ថភាពទេអញ្ចឹងបានហ៊ុនសែនឥឡូវនេះគាត់មានគំនិតអាក្រក់មួយគាត់ថាត្រូវធ្វើដូចចិនកុម្មុយនីសត្រូវរៀបចំកម្មវិធីមួយដែលគាត់ហៅថា Cool up ធ្វើដូចចិនកុម្មុយនីសអញ្ចឹងតែគាត់អាចលួចចូលមើលលួចស្ដាប់ពជាបរតដែលឆ្លើយឆ្លងគ្នាបើប្រើកម្មវិធីហ្នឹងអញ្ចឹងបានខ្ញុំសូមអំពាវនាវឲ្យបងប្អូនជនជាតិកុំជឿការផុតផលរបស់ហ៊ុនសែនកុំជឿការឆោបោករបស់ហ៊ុនសែនហើយគាត់ចង់បង្ខំឲ្យពលរដ្ឋគាត់ចាប់ផ្ដើមពីមន្ត្រីរាជការមន្ត្រីរាជការក្រោមអវ៉ាត់របស់គាត់គឺគេបង្ខំហើយថាកុំប្រើ WhatsApp ទៀតព្រោះ WhatsApp នោះរបស់អាមេរិកគាត់លួចចូលមើលលួចចូលស្ដាប់អត់បានទេសូមមកប្រើអា cool up របស់គាត់ដែលធ្វើតាមគំរូចិនអាហ្នឹងគាត់លួចចូលមើលគាត់លួចស្ដាប់បានហើយឲ្យតែយើងហ៊ាននិយាយអីតិចហ្នឹងអាចគ្រោះថ្នាក់ហើយតែយើងនិយាយអីប៉ះពាល់គេជីកជៀនគេសម្ដែងពីការឈឺចាប់របស់យើងអាណិតរាជអាណិតស្រុកអាណិតជាតិអាហ្នឹងហ៊ុនសែនដឹងហ៊ុនសែនដឹងភ្លាមតាមបានយើងចាប់យើងដាក់គុកធ្វើបាបយើងអញ្ចឹងបើគាត់បង្ខំថាកុំប្រើប្រព័ន្ធអាកម្មវិធីដែលយើងអាចទុកចិត្តបានខ្ញុំរៀបរាប់ម្ដងទៀតណាដែលយើងទុកចិត្តបានណាគឺ WhatsApp គឺ Messenger គឺ Signal ណាហើយ Telegram ទោះជាធ្វើដោយជំនឿរុស្ស៊ីតែវាអត់មានតំណែងតាក់ទងអីជាមួយរបបនៅរុស្ស៊ីទេក៏យើងអាចជឿទុកចិត្តបានសូមប្រើតែ4ហ្នឹងយ៉ាងហោចណាស់3យ៉ោះណា3សូមប្រើ WhatsApp សូមប្រើ Messenger ហើយសូមប្រើ Signal បីនឹងហ៊ុនសែនចូលអត់បានទេអញ្ចឹងបានគាត់ក្តៅក្រហាយហ៊ុនសែនគាត់ក្តៅក្រហាយគាត់ចូលអត់បានគាត់បង្កើតតាមគំរូចិនកុម្មុយនីសគាត់បង្កើតគាត់ហៅថា cool up អីគាត់ណាហើយគាត់ជំរុញថាឲ្យយើងឈប់ប្រើទៅកម្មវិធីដែលគាត់ចូលអត់បានកម្មវិធីល្អៗដូចខ្ញុំប្រាប់បាញ់មែនឲ្យមកជ្រើសរើសអាកម្មវិធីគាត់ដែលគាត់ជំរុញឲ្យចាប់ផ្ដើមពីមន្ត្រីរាជការប៉ូលីសទាហានហើយទៅជំរុញឲ្យពលរដ្ឋគាត់ប្រើពលរដ្ឋយើងពលរដ្ឋខ្មែរនឹងប្រើអាកម្មវិធីរបស់គាត់នឹងទៅអញ្ចឹងខ្ញុំសូមសង្ខេបតែប៉ុណ្ណឹងហើយយើងអាចនិយាយពីផលប៉ះពាល់ដល់អញ្ចឹងយើងវែកមុខណាយើងវែកមុខហ៊ុនសែនតែហ៊ុនសែននេះមានគម្រោងអាក្រក់គាត់ចង់ឆោបបោកប្រជារាស្ត្រអត់និយាយការពិតទេការពិតអ្វីដែលខ្ញុំនិយាយអ្វីមិញហេតុផលថាហេតុអ្វីបានហ៊ុនសែនចង់ឲ្យប្រដ្ឋខ្មែរប្រើអាកម្មវិធីដែលគាត់បង្កើតតាមគំរូចិនកុម្មុយនីសហៅថា cool up ណាឲ្យយើងបោះបង់កម្មវិធីល្អល្អដែលយើងធ្លាប់ប្រើប្រាស់មកទល់នឹងពេលនេះដែលគាត់មិនអាចចូលលួចមើលលួចយើងឲ្យយើងបោះបង់ចោលនឹងជារឿងមួយរឿងមួយទៀតដែលខ្ញុំចង់ជម្រាបបងប្អូនឥឡូវនេះគឺមានបដិវត្តន៍ពាក្យបដិវត្តន៍នេះ
มันอักรับเองวิอัศรัยกระติศักดิ์ปฏิบัติวิมีนปฏิบัติจราจรมีนปฏิบัติปัญญาญีนปฏิบัติปัญญาญีนนั่นคือการพลัดพโนพนัดกุมนึกปีอาไปได้ยึงจุลข้อบายมาเอายึงจุลตรึงจะเป็นคือเอาเหมือนสโลกนั้นกันตายจืดเดือนวิจิตรศักดิ์การแจ้งดังนั้นเป็นกันตายจืดเดือนปฏิบัตินั่นคือการปลายปลุกอย่างฉับระหะเมื่อปลายปลุกปีอักรับปีสมบสมานปีอุปตรุกมอบเอาไว้ได้ชื่อกาพลุสฟังเชี่ยวเอายังมีนประญาเอายังจดังกันแต่ฉบับอันนั้นเธอเอาวิจิตรศักดิ์ปัจจัยกับเต้ปัจจัยกับวิจิตรคือเชียนตะบกยังกึศเติร์ทเวอร์เติร์บานรัฐพาร์กันแต่หล่อจึงการรัฐพาร์หล่อจึงหมดใช้เป็นยังกึศข้อยุ่นข้อยังเชื่อชีพปฏิวัติมวยขนมประวัติศาสตร์มนุษย์โลกยูยูมีนปฏิวัติมวยจังปฏิวัติอะไรยังยีปีปฏิวัติเพลย์จัดยีปีกลมนึกนะกลมนึกจืดเลื่อนเนื้อปฏิบัติรังจับดามมุนกีปีตัวสวัสดตีดับผมไปคือมาปอนผมไปเลยจับไปขนมชามไปปอนผมไปเลยนั่นคือปฏิวัติปัญญาเนี่ยนั่นคือมีหนักปลายเนี่ยพระก็การเจงหมอก็ศึกษาก็สาวเชียวก็แต่เจงก็เวียสมัยนั้นเวียตันตึมเขี้ยวเธอเอาเหมือนมีนการพลื้มีนการพลื้ยดังไม่เกี่ยวกับปฏิบัติปัญญาเนี่ยนั่นคือบราฮาทัสเดียเซ็กเดลิเมียเซ็กนั่นคือสัตวะเฮลิเมียคือบุญลื้บุญลื้เอายังมือชิบะปีบุญยังขนมเพียบละงงคล้ายยังโดยทักขมันขมังเงินเงินโดยเพียบโดยเพียบละงงคล้ายเบียร์เบียร์เงินโดยยุบแต่ปัญญาจำได้ดังคือนอนผลลื้อนอนผลลื้อเอายังมือชิบะเอายังมือเคยเอายังมือตรึงนั่นคือปะดิวัดมวยนะปะดิวัดเจงปีปฏิบัติรังเชียนตะดาวสหรัฐอเมริกคือเป็นนะเด็กเจงมาเจียระบอบดังนอนปฏิหลักที่ปฏิเชติปฏิดำลาพิบยุติทวารสังคมไอ้คือเจ้งมาปีนั้นเซ็ตมนุษย์จะได้นั่นคือบานจองครองปีเปลหรือเปล่าให้เมื่อปฏิวัติขนมปีไซวิเชษะนะมีนปฏิวัติมวยท้องคือปฏิวัติอากิสินีการบุญมันตอนมีนอากิสินีตัวสวัสดิ์ดับที่ดับผมบุญคือมาปอนผมใบเหยเชียงนั่นคือมันตอนมีนตัวดงทะเลเติมจับดามศักดิ์สานะปันดอลโจลสัตวัตที่มาให้คือมาปอนผมบุญเหยเชียงจับรามนั่นคือปฏิวัติอากิสินีไอ้เมียนอากิสินีคือปลายปลุกมองปีพบโลกคือปลายปลุกวิจิตรศักดิ์อุตสาหกรรมระเบียบยังรู้เนื้อนั่นคือปลายปลุกคือปลายปลุกปีเป็นอากิสินีดอลเมียนอากิสินีปฏิวัติมือเจ็ดจงขอยเนี่ยประหารประมาณ50ชั่วโมงน่ะคือปฏิวัติอินเทอร์เน็ตปฏิวัติคอมพิวเตอร์ปฏิวัติอินเทอร์เน็ตคือปลายปลุกสมบัติมากคือระเบียบยังรู้เนื้อระเบียบยังทุกการระเบียบยังกึศให้สังคมตามประเทศในมวยคือแปรปรวนสมบัติมากตามปี50ชั่วโมงเจงคอมพิวเตอร์ให้ประอินเทอร์เน็ตมวยมวยครับในเรื่องเมียนไปขมิ้งการมาคืนกินประคอมพิวเตอร์ประอินเทอร์เน็ตนักสมานธานั่งเจอการทอมได้มันทอมได้นั่นคือขอปฏิบัติคอมพิวเตอร์ปฏิบัติอินเทอร์เน็ตคือระเบียบทุกการคือบ้านพังล้อเชียงไว้ได้มันตอนมีคอมพิวเตอร์มันตอนมีอินเทอร์เน็ตไอ้จงเขยทำมาตอนนั้นไงปฏิวัติมวยเจ็ดอันกับพวกแต่จับดามจับดามปีชนะหมดเดิมแต่ปีชนะไม่น่าคือทำไมจะที่บอกพอดนึกขัดได้ก็คือปฏิวัติปัญญาเนียนอังกฤษฮะท่านปัญญาเนียนปฏิวัติปัญญาเนียนแต่ที่ปฏิวัติปัญญาสปานิมันเปียสปานิมันนั่นคือด้วยปีทอมเจ็ดนะถ้าไว้แต่មានក្នុងធម្មជាតិយើងហៅថាធម្មជាតិតែអ្វីដែលយើងបង្កើតដែលមនុស្សបង្កើតទោះជាអត់មានក្នុងធម្មជាតិយើងបង្កើតយកមកប្រើប្រាស់គេហៅថាសុបនិមិត្តអញ្ចឹងហើយបានមានបដិវត្តចុងក្រោយនេះហៅបដិវត្តនៃបញ្ញាសុបនិមិត្តមិនគេហៅថាសុបនិមិត្តបញ្ញាសុបនិមិត្តហ្នឹងគឺវាលើសពីបញ្ញាមនុស្សមិនមែនតែមនុស្សអ្នកធ្វើទាំងអស់ពីដើមទីមនុស្សអ្នកធ្វើទាំងអស់អ្វីចេញមកពីមនុស្សទាំងអស់តែមនុស្សចេះធ្វើដើម្បីបង្កើនការគិតគូររបស់ខ្លួនគិតឲ្យត្រូវគិតឲ្យឆាប់
គិតដោយប្រមូលព័ត៌មានទិន្នន័យដែលមានបើយើងដើរទៅរកព័ត៌មានទិន្នន័យនោះមួយជីវិតយើងដើរមិនអស់ប៉ុន្តែដោយសារកុំព្យូទ័រដោយសារអ៊ីនធឺណិតនេះគឺគិតទៅរកព័ត៌មានបានភ្លាមមួយរំពេចយើងត្រូវមើលសភៅមួយលានក្បាលមួយលានក្បាលសភៅយើងចំណាយពេលប្រមាណមួយជីវិតក៏ចំណាយមិនគាត់ដែរតែរបៀបអ៊ីនធឺណិតហើយនឹងកុំព្យូទ័រដែលប្រើប្រព័ន្ធហ្នឹងគឺអាចចូលទៅរកព័ត៌មានដូចជាចំណេះដឹងដែលមានចែងក្នុងសៀវភៅមួយលានក្បាលថាមួយលានហ្នឹងប៉ុន្តែច្រើនជាងហ្នឹងទៀតគឺបានភ្លាមមួយរំពេចទីមួយយើងបានព័ត៌មានទៅយកព័ត៌មានមកទួលេខប្រមូលបានឆាប់រហ័សដែលយើងមិនបាននឹកស្មានថាយើងអាចធ្វើបានអញ្ចឹងហើយទី2យកមកគិតឲ្យត្រូវណាដូចរូបមន្តប្រមាណវិជាសាស្ត្រប្រមាណហ្នឹងមនុស្សម្នាក់មិនអាចដឹងទាំងអស់ទេមនុស្សម្នាក់ដឹងវិស័យខ្លួនរៀងខ្លួនប៉ុន្តែដែលយើងហៅថាបញ្ញាសិបនិមិត្តនេះគឺគេចងក្រងគេយកចំណេះដឹងមនុស្សគ្រប់វិស័យទាំងអស់យកមកបញ្ចូលហើយឲ្យប្រព័ន្ធហ្នឹងគិតឲ្យប្រើណាចំណេះដឹងគ្រប់វិស័យទាំងអស់ភ្លាមមួយរំពេចឲ្យលទ្ធផលឲ្យយើងបានដឹងលឿនភ្លាមអញ្ចឹងมันអាចលាក់បាំងបានมันអាចភូតផលបានបើយើងមានប្រព័ន្ធបែបហ្នឹងហៅថាបញ្ញាសិបនិមិត្តនេះអត់មានណាលាក់បាំងអ្វីបានអត់មានណាភូតផលអ្វីបានទេយើងយកមកផ្ទៀងផ្ទាត់យកមកផ្ទៀងផ្ទាត់ជាមួយបញ្ញាសិបនិមិត្តនេះមែនទេបញ្ញាសិបនិមិត្តនេះដូចខ្ញុំនិយាយអញ្ចឹងគឺជាបញ្ញាដ៏អស្ចារ្យជាបញ្ញាដ៏អស្ចារ្យដែលមនុស្សអ្នករៀបចំឲ្យចេញមិនប៉ិនមនុស្សខ្លួនឯងដល់មានហើយมันអាចជួយតាមវាដូចទេអ្វីដែលមនុស្សរៀបចំនោះជាបញ្ញាសុបនិមិត្តនោះជាបញ្ញាមួយដល់លឹះលុបដែលមិនអាចនឹកស្មានបានតែយើងអាចយកមកប្រើប្រាស់បានទៅជាឧបករណ៍របស់យើងពេលនេះអញ្ចឹងនិយាយឲ្យខ្លីទៅណាសម័យនេះទើបតែ2ឆ្នាំឯណារឿងនេះថ្មីហ่ะប៉ុន្តែมันទើបចាប់ផ្ដើមឯង5ឆ្នាំទៀត10ឆ្នាំទៀតនឹងមានការវិវត្តយ៉ាងសម្បើមអស្ចារ្យដែលយើងនឹកស្មានមិនដល់ពេលនេះប៉ុន្តែពេលនោះណាគឺអ្វីយើងអាចដឹងលឺទាំងអស់យើងវាថារឿងព្រេងខ្មែរយើងថាយើងនឹងមានភ្នែកទឹកមានត្រចៀកទឹកមានមាត់ទឹកពេលនោះណាចង់បានអីចង់ដឹងអីចង់ឃើញអីចង់ឮអីគឺនឹងសម្រេចបានដូចសេចក្តីប្រាថ្នាភ្លាមមួយរំពេចចាំមានន័យថាម៉េចបដិវត្តន៍បដិវត្តន៍ហ្នឹងមានន័យថារបបប្រជាការនឹងដល់ទីបញ្ចប់របស់វាពីព្រោះរបបប្រជាការដោយរបបហ៊ុនសែនតែងតែភូតផលរបបប្រជាការរបបដែលបំផ្លាញជាតិដែលលួចជាតិដែលធ្វើបាបរាជធ្វើអំពើអាក្រក់ដែលឈលលើអំពើអាក្រក់គឺត្រូវតែភូតផលរបបបែបហ្នឹងហើយភូតផលគឺត្រូវតែកម្ចាត់អ្នកនិយាយការពិតអ្នកណាដែលវេចមុខខ្លួនថាពួកជនប្រជាការនឹងហ៊ុនសែនតកូលហ៊ុនធ្វើអាក្រក់យ៉ាងម៉េចគឺនឹងវេចមុខហើយបើយើងឥឡូវមិនទាន់វេចមុខបានភ្លាមភ្លាមហើយมันអាចចាញ់ណាអ្វីដែលហ៊ុនសែននិយាយប្រេះប្រាស់និយាយឈួតឈួតឥឡូវនេះយើងប្រើបញ្ញាសិបនិមិត្តនេះណាគឺព្រឹកចង្អុលមុខហ៊ុនសែនថាហ៊ុនសែនហ្នឹងកុំភ្លើកុំឈួតទៅថ្ងៃណាជឿទេគេមានបញ្ញាគេប្រើបញ្ញាសិបនិមិត្តហ្នឹងហើយអញ្ចឹងបានខ្ញុំសាករបងមួយក្នុងតាមទំព័រ Facebook របស់ខ្ញុំបាញ់មិញខ្ញុំសួរកម្មវិធីមួយហៅថា ChatGPT ChatGPT ហ្នឹងជាឧបករណ៍មួយនៃបញ្ញាសិបនិមិត្តហ្នឹងខ្ញុំសួរពីរឿងបណ្ដាញសង្គមកម្មវិធី application app អីមិញហ្នឹងតើមានប្រមាណយ៉ាងបណ្ដាញណាដែលល្អបណ្ដាញណាដែលយើងជឿទុកចិត្តបានបណ្ដាញណាដែលគ្រោះថ្នាក់បណ្ដាញណាដែលគេលួចចូលមើលបានគេតាមដានយើងបានគឺមួយផ្លែនឹងជឿក្បတ်ព័ត៌មានបានភ្លាមបានខ្ញុំយកសេចក្តីសន្និដ្ឋានដែលមកជំរាបបងប្អូនថាប្រព័ន្ធរូបមន្តឬកម្មវិធីដែលយើងគួរយកមកប្រើណាសូមយកមកប្រើតែ3ឯងពួកខ្ញុំបានសួរបណ្ដាសួរបញ្ញាសុបនិមិត្តហ្នឹងថាវាមានគ្រោះថ្នាក់អ្វីខ្លះណាបណ្ដាញការកម្មវិធីនីមួយៗគេថាថ្លឹងថ្លែងទៅណាសូមប្រើ WhatsApp សូមប្រើ Messenger ហើយសូមប្រើ Signal ប្រើតែ3ហ្នឹងបានហើយដាច់ខាតកុំប្រើអាប្រព័ន្ធរូបមន្តដោយហ៊ុនសែនស្មើហ៊ុនសែនកំពុងតែជំរុញសម្លុតសម្រាប់ផងបោកកឆោតរៀបផងធ្វើបាបបាត់រដ្ឋមន្ត្រីរាជការទាហានស៊ីវិលក្រុមអូវ៉ាតគាត់ឲ្យប្រើតាមប្រើអាប្រព័ន្ធហ្នឹងអាប្រព័ន្ធនេះថា cool up ហ្នឹងកុំប្រើឲ្យសោះកុំចាញ់បោកហ៊ុនសែនឲ្យសោះ
នឹងអត់ថាខ្ញុំយកបញ្ញាសិបនិមិត្តមកចាញ់ហ៊ុនសែនហ៊ុនសែនគាត់មានលុយច្រើនគាត់មានអ្នកធ្វើការឲ្យគាត់ច្រើនគាត់មានប្រព័ន្ធឃោសនាភូតផលប្រជារាស្ត្រនិយាយដូចសេកណាដូចគ្នាតែគាត់និយាយឈួតឯមួយថាអានចាំផ្ទះដៃចាំផ្ទះដៃនិយាយឈួតតាមហ៊ុនសែនភ្លាមមួយរំពេចថាយើងដល់មានបណ្ដាញយើងមានប្រព័ន្ធបញ្ញាសិបនិមិត្តនេះបានយើងឃើញការពិតយ៉ាងច្បាស់រហ័សយ៉ាងឆាប់រហ័សខ្ញុំសូមឲ្យចង់ឲ្យប្រជារាស្ត្រខ្មែរជាពិសេសយុវជនអត់មានអីពិបាកទេយើងប្រើបញ្ញាសុបនិមិត្តនេះដើម្បីវែកមុខហ៊ុនសែនហ៊ុនម៉ាណែតនេះថានិយាយឈួតឈួតគ្មានអាណាគេជឿទេសម័យនេះហើយរឿងអីចូលសាច់រឿងយើងត្រឡប់មកសាច់រឿងយើងវិញអ្វីដែលហ៊ុនសែនចង់ឲ្យយើងប្រើប្រាស់ជា cool up ជាកម្មវិធីដើម្បីឆ្លើយឆ្លងគ្នានេះអាហ្នឹងងាប់មកប្រើតាមធ្វើតាមហ៊ុនសែនគឺយើងគ្រោះថ្នាក់ហើយព្រោះគេចាំខ្ញុំសូមបាទខ្ញុំសូមកាត់លោកធានីសូមអធិស្ឋានទៀតដោយសារតែហ៊ុនសែនបង្ខំឲ្យមន្ត្រីរាជការទាំងពីលើមកដល់ក្រោមហើយមកបង្ខំឲ្យប្រជាពលរដ្ឋប្រើ cool app ពាក្យថា cool app ហ្នឹងមានន័យថាអូសង្ហាលុយ cool ហ្នឹងយើងដឹងថាភាសាអង់គ្លេសហ្នឹងបើតាមការពិតទៅបោកបាទបោកដើម្បីឲ្យគៀងត្រីឲ្យចូលត្រង់និយាយខ្លីមកដូចឧទាហរណ៍មួយដែលស្រុកចិនបានប្រើមកលើជនជាតិមូស្លីមមិនជនជាតិសាសនាមូស្លីមជនជាតិចិនភាគតិចរាប់លានអ្នកនៅក្នុងខេត្តស៊ីនជីងហើយជាជនជាតិខ្ញុំមិននិយាយទៅជនជាតិអ៊ុយហ្គ័រនៅក្នុងខេត្តស៊ីនពីងហ្នឹងស៊ីនជីងហ្នឹងគឺហ៊ុនសែនបានដាក់ឲ្យប្រើប្រពន្ធរបស់ហ៊ុនសែនចិនបានប្រើវិធីសាស្ត្រហ្នឹងដើម្បីធ្វើបាបជនជាតិហ្នឹងហើយដាក់កងជើងដាក់ឲ្យជាប់ទៅណាទៅណីទូបីនៅក្នុងបន្ទប់នៅក្នុងស្អីក៏ដោយលក្ខណៈបែបហ្នឹងឯងដែលរបបរាជការឃើញថាមិនដឹងជាភពអីខ្វាយយើងបានជាហ៊ុនសែនយកតែគំរូអាក្រក់បែបហ្នឹងពីចិនពីពួកកុម្មុយនីស្តរាជការហ្នឹងយកមកប្រើនៅលើប្រជាពលរដ្ឋខ្មែរហ្នឹងទៀតឲ្យប្រជាពលរដ្ឋខ្មែរស្ទុបីទៅក្នុងបន្ទប់ទឹកឬក្នុងបន្ទប់ដែកនៅក្នុងផ្ទះនិយាយខ្លីមកអាមានអាគូសែនហ្នឹងវាមិនខូលទេខូលចំពោះហ៊ុនសែនដែលចាប់គេស្រួលក៏ប៉ុន្តែខ្មែរគឺគ្មានសមត្ថភាពអីនៅលីងតែម្ដងនេះជាឧទាហរណ៍មួយដែលយើងចង់ឲ្យលោកធានបំភ្លឺបន្តិចទៀតទាក់ទងនឹងរឿងចំណុចធំៗហ្នឹងហើយបន្ទាប់មកចាំយើងចូលដល់សំណួរចុងក្រោយបាទអពុជនប្រជាវាធ្វើដូចគ្នាទាំងអស់វាធ្វើតាមគ្នាដូចស្រុកចិនគេប្រើរបបប្រជាតាំងពីយូរឆ្នាំណាស់មកហើយរបបកុម្មុយនីសតាំងពីឆ្នាំ1949ហើយគេមានបទពិសោធន៍ក្នុងការសម្លុតក្នុងការកម្ចាត់ពួកអ្នកប្រឆាំងដែលមិនមានយោបល់ដូចគេនោះគឺគេកម្ចាត់ហើយប្រទេសចិនជាមហាអំណាចមួយត្រូវការវិធីថែមទៀតត្រូវការសម្ព័ន្ធមិត្តឬត្រូវការរណបអញ្ចឹងប្រទេសចិនបានតាក់ទាញហ៊ុនសែនហើយយកប្រទេសកម្ពុជាធ្វើជារណបចិនយកប្រទេសកម្ពុជាធ្វើជាឈ្នន់សម្រាប់ឲ្យប្រទេសចិនទៅឈ្លានពានប្រទេសដទៃទៀតណាក្នុងការអនុវត្តនយោបាយវិធីនិយមចក្រពត្តិនិយមរបស់ចិននេះហើយជាធ្នូចិនឲ្យលុយហ៊ុនសែនឲ្យលុយហ៊ុនសែនពុករលួយដោយអាអីអាប្រេកជីកអីស្អីហ្វូណនដែលចូលណាគឺពុករលួយអាគម្រងពុករលួយគឺទីបំប៉ោងតួលេខគេថាអស់1000និងអស់1700លានដុល្លារហ្នឹងតួលេខបំប៉ោងហ៎មែនតើលុយហ្នឹងមួយផ្នែកធំត្រឡប់ទៅស្រុកចិនវិញហើយមួយផ្នែកទៀតចូលក្នុងកប៉ៅស្រកូលហ៊ុនសែនអ្វីដែលគេថាអូមានប្រយោជន៍ណាអាប្រេកជីកហ្វូណនដេជោហ្នឹងធ្វើឲ្យមានការប្រែប្រួលល្អមែនទែនសម្រាប់សេដ្ឋកិច្ចប្រទេសកម្ពុជាខុសសាឡាស់ណាបើមាន1700លានដុល្លារណាយកមកចាយហើយយកមកជួយប្រជាទៀតណាខ្ញុំថាទី1ស្ដារប្រេកដែលមានស្រាប់ថាប្រេកមួយណាស្ដារប្រមាណអស់100,000 ដុល្លារហ្នឹងណាពិសេសប្រេកតូចតូចហើយប្រេកធំថាអស់100,000 ដុល្លារចុះយើងនឹងស្ដាររាប់ពាន់ប្រេកណាទំនប់ទឹកបណ្ដាញទឹកគេហៅថាប្រព័ន្ធធារាសាស្ត្រយើងរៀបចំប្រព័ន្ធធារាសាស្ត្រទូទាំងប្រទេសកម្ពុជា25ខេត្តរាជធានីហ្នឹងគឺទាំងអស់ចង់កាត់មាត់ញោកខេត្តណាមានប្រព័ន្ធធារាសាស្ត្រទំនើបណាជាពិសេសមិនបាច់ធ្វើធំធំពេកទេអាធំមួយអាធំមួយ1700លានដុល្លារយើងយកមកដូរជាមួយប្រព័ន្ធធារាសាស្ត្រតូចតូចជាមួយធនមជ្ឈុំបានរាប់ពាន់
រាប់ពាន់បលាយទឹកបានទំនប់ទឹកបានព្រែកបាននឹងជួយប្រជាពលរដ្ឋខ្មែរឲ្យមានទឹកគ្រប់រដូវដើម្បីធ្វើស្រែធ្វើចម្ការឲ្យបានផលនឹងបើចង់ជួយប្រជាពលរដ្ឋមែនត្រូវយកមកគិតគូរអញ្ចឹងតែរបបហ៊ុនសែននេះគឺភូតផលប្រជារាស្ត្រដើម្បីទីមួយលក់ស្រុកខ្មែរឲ្យទៅចិនឲ្យចិនធ្វើបានតាមចិត្តបំរើយុទ្ធសាស្ត្រយុទ្ធសាស្ត្រយោធាយុទ្ធសាស្ត្រវិទ្យាវិទ្យានិយមរបស់ចិនហើយទី2ពុករលួយចិនវាឲ្យលួយមិនមែនតែរដ្ឋាភិបាលគណៈបកកុម្មុយនីសចិនទេអាចោចិនម៉ាហ្វៀចិនហ្នឹងក៏វាមកចូលមករកស៊ីជាមួយចោនៅស្រុកខ្មែរហើយដាក់ដឹកនាំប្រទេសកម្ពុជានោះចូលចិនណារកស៊ីជាមួយចោមួយចោរកស៊ីជាមួយចោគេថាអាចាររត់រកអាចារអាចោរត់រកអាចោចាំបានទីទីសួរខ្ញុំថាមិនតែយើងទៅធ្វើដូចចិនយើងរៀនសូត្រវិធីអាក្រក់ណានយោបាយអាក្រក់ធ្វើបាបពួកជនជាតិវីគូនៅប្រទេសចិនហ្នឹងតាមដានគេកំចាត់គេឥឡូវនេះយកអាវិធីដែលចិនកុម្មុយនីសប្រើប្រាស់នៅប្រទេសចិនហ្នឹងយកមកប្រើប្រាស់នៅប្រទេសកម្ពុជាដើម្បីតាមដានដើម្បីធ្វើបាបប្រជារាស្ត្រខ្មែរខ្ញុំឆ្លើយតើប៉ុណ្ណឹងបានហើយពួកណាយកគំរូល្អយកគំរូពីប្រទេសដែលកាន់អធិបតេយ្យប្រតីដែលមានសេរីភាពដែលជីវភាពគេខ្ពស់ដែលគេមានការងារធ្វើគេមានប្រាក់ខែគេរស់នៅបានស្រួលថ្លៃថ្នូរយើងទៅយកតើគំរូពីប្រទេសដែលធ្វើបាបរាសដែលរាសវេទនីហ៊ុនសែនបកែអាគំរូមួយទៀតយកតាមកូរ៉េខាងជើងណាឲ្យអាខូនមកដឹកនាំប្រទេសជំនួសអើទីទៀតយកអាចៅមកដឹកនាំប្រទេសជំនួសកូនពីតាដល់កូនដល់ចៅសិតគំរូអាក្រក់ប៉ិនលទ្ធផលនេះមើលប្រទេសកូរ៉េខាងជើងជាប្រទេសផ្ដាច់ការជាទីទីបំផុតប្រទេសក្ររហេមរហាមនឹងឲ្យគំរូបែបហ្នឹងដែលហ៊ុនសែនយកមកអនុវត្តនៅប្រទេសកម្ពុជាឥឡូវចូលដល់សំណួរជំនួយបាទដឹកនាំមិនឲ្យមានពីដឹកនាំពីវាទៅក្រពីបាតដៃទៅទេទៅដល់អត់បាតដៃពីស្រុកដែលមានបរិស្ថានគ្រប់បលៃទាំងអស់ព្រៃឈើទៅស្ទើរតែតងោលអស់ហើយឥឡូវហ្នឹងភ្នំរលីងស៊ីដាច់ទាំងអស់ដូច្នេះតេតងទៅនឹងសំណួរចុងក្រោយលោកប្រធានថ្មីថ្មីនេះយើងឃើញហ៊ុនសែនចង់កាន់តែចង់បំពេញមាត់គណៈប្រជាងឬក៏អ្នកប្រជាងអ្នកណាតស៊ូនិយាយការពិតនិយាយឲ្យប្រជាពលរដ្ឋដឹងឮពីព័ត៌មានត្រឹមត្រូវវាទៅជាថាញុះញង់ហើយយើងដឹងហើយករណីលោកកឹមសុខាឡើងតុលាការ60ដងហ่ะប្រហែលឆ្នាំមកនេះរស់មិនទាន់ឃើញថាគាត់នឹងក្បត់ជាតិនៅកន្លែងណាចំណុចណាលោកប្រធានច្បាស់ណាសហការីរបស់លោកប្រធានមកទល់នឹងពេលនេះគឺទៅនៅជាប់គុកអេតជាងជាជាប់គុកនៅក្នុងផ្ទះដោយសារតែមានខេមរ៉ាអស់នឹងរបៀបឃូលអែមរបៀបអីហ្នឹងដាក់មកចូលនៅក្នុងផ្ទះក្នុងបន្ទប់ទឹកក្នុងគ្រប់កន្លែងទាំងអស់ទូបីជាងក៏មានតិចដែរដូច្នេះយើងឃើញថាការរស់នៅរបស់ប្រជាពលរដ្ឋកាន់តែដុនដាបឡើងដុនដាបឡើងហើយអ្នកកាន់អំណាចច្បាប់អំណាចតកូនតចៅអីហ្នឹងគឺបំណងរបស់គាត់ចង់បន្តដូច្នេះគាត់ត្រូវតែបំបត្តិមកហើយយើងឃើញថាពេលក្នុងនាមគាត់ជាប្រធានប្រសិទ្ធិអាចជាប្រមុខរដ្ឋស្ដីទីហើយជាប្រធានគណៈបព្វជិជនកម្ពុជាចង់បំពេញមាត់អ្នកតស៊ូមតិនៅក្នុងស្រុកខ្មែរដោយយកលេសអ្វីយ៉ាងទៅហើយគាត់បានមានប្រសាសន៍ថាគណៈបប្រឆាំងឬក៏មានក្រុមមួយក្រុមបង្កើតរដ្ឋាភិបាលនិរទេស Government in Exile បង្កើតរដ្ឋាភិបាលនិរទេសហើយណាក៏ដោយបើគេហើយគាត់ចង់ភ្ជាប់បំណងដែលគាត់ហ្នឹងគឺគាត់និយាយនេះគឺចង់ភ្ជាប់ទៅលោកប្រធានដូច្នេះសូមលោកប្រធានជួយបំភ្លឺតិចមើលតើមានបំណងឲ្យចង់បង្កើតរដ្ឋាភិបាលនិរទេសអីចឹងដោយហ៊ុនសែនចង់ចោទទៅគណៈបកប្រឆាំងផ្សេងទៀតហ្នឹងដើម្បីបំបិតមាត់គេផងដើម្បីរំលាយគណៈបកនឹងទៀតផងមិនឲ្យមានគណៈបកណាប្រឆាំងនឹងគាត់ទៅតែសោះមានគណៈបកប្រជាជនកម្ពុជាឬគណៈបក7ដោយលោកប្រធានមានបានប្រើរយៈរាប់ឆ្នាំមកហើយនៅពេលណារបស់ឆោនេះចេញប្រសិទ្ធិផ្សាយរបស់នឹងគណៈបករណបគាត់គណៈបកគ្រប់គ្រងគាត់អញ្ចឹងតើយើងគិតយ៉ាងម៉េចដែរចំពោះការចោទប្រកាន់របស់គាត់មកលើអ្នកតស៊ូមតិហ៊ុនសែនមួយថ្ងៃគាត់ច្បាស់ជាដេកអត់លក់ហើយគាត់មានការភ័យខ្លាចយ៉ាងខ្លាំងហើយគាត់រកតែលេសដើម្បីមករករឿងអ្នកដែលមិនយល់ស្របជាមួយគាត់ខ្ញុំថាបើប្រជានេះខ្មែរទូទៅណាគិតតែបន្តិចមិនដឹងមានរឿងអីដែលយល់ស្របជាមួយហ៊ុនសែនទេអញ្ចឹងគាត់ត្រូវតែលៀបពណ៌បង្កើតរឿងពីរឿងមួយទៅរឿងមួយបង្កើតរឿងឥតឈប់ឈរដើម្បីជាលេសទៅធ្វើបាប
អ្នកដែលស្រឡាញ់ជាតិស្រឡាញ់យុត្តិធម៌គាត់ជាអ្នកបំផ្លាញជាតិគាត់ជាអ្នកធ្វើបាបរាជគាត់អត់ចូលចិត្តអ្នកស្រឡាញ់ជាតិអ្នកស្រឡាញ់យុត្តិធម៌ទេឥឡូវគាត់មានគំនិតអីណាទៀតអ្នកណាតាក់តងជាមួយខ្ញុំអានឹងដឹងហើយគាត់និយាយពលលើខ្ញុំជាបុគ្គលសំរងស៊ីតែឥឡូវគាត់ថាមានគម្រោងបង្កើតរដ្ឋាភិបាលក្រៅប្រទេសរដ្ឋាភិបាលកម្ពុជាក្រៅប្រទេសដើម្បីតតាំងជាមួយរបបគាត់ជាមួយរដ្ឋាភិបាលហ៊ុនម៉ាណែតនេះដែលគាត់បានបន្តឲ្យធ្វើជានាយករដ្ឋមន្ត្រីហ្នឹងគាត់ទើបតែនឹកឃើញថាអាចមានរដ្ឋាភិបាលមួយទៀតដែលនឹងតតាំងជាមួយរដ្ឋាភិបាលហ៊ុនម៉ាណែតនឹងគាត់ភ័យគាត់ដឹងថាហ៊ុនម៉ាណែតឈរជើងអត់ជាប់ទេអាឡើងតាមជើងខោអឺអត់មានសមត្ថភាពអត់មានស្នាដៃអត់មានទេពកោសលអត់មានអីទាំងអស់គឺបានតំណែងបានអំណាចពីអឺតែថ្ងៃណាមួយអឺមិនអាចធ្វើការបានដូចមុនទៀតអានោះហ៊ុនម៉ាណែតដួលហើយអញ្ចឹងបានហ៊ុនសែនបង្ហៃគាត់នឹកឃើញនឹកដល់ថាអូយហ៊ុនម៉ាណែតច្បាស់ជាដួលហើយពីព្រោះឥឡូវហ្នឹងគឺអ្នកដែលនៅជុំវិញរបបព្រំពេញសពថ្ងៃនេះគឺគេមានគំនិតមានការបដិញ្ញាចិត្តខ្ពស់ណាស់ដើម្បីប្រឆាំងដើម្បីបញ្ចប់របបប្រជាបំផ្លាញជាតិសពថ្ងៃអញ្ចឹងបានគាត់យល់សពរបស់គាត់ចុងក្រោយនេះពីរឿងរដ្ឋាភិបាលនានាទេឬរដ្ឋាភិបាលកម្ពុជាក្រៅប្រទេសនឹងគាត់នឹកឃើញចេញមកពីណាយល់សពយ៉ាងម៉េចទេតែដល់ខ្ញុំគិតមកសន្ទុះទៅខ្ញុំយល់ឃើញថាជាគំនិតមួយយកមកគិតមែនតើមើលហ៊ុនសែនបានគិតមុនខ្ញុំឥឡូវនេះខ្ញុំយកមកគិតទៅព្រោះហ៊ុនសែនកាន់តែភ័យទៀតមិនដល់ហ៊ុនសែនកាន់តែភ័យទេប៉ុន្តែឥឡូវយើងសុំគិតទៅទាំងអស់គ្នារដ្ឋាភិបាលណាក៏ដោយត្រូវមានលក្ខណៈទីលក្ខណៈស្របច្បាប់បានយើងយកជាការបានណាបានគេឲ្យតម្លៃបានគេទទួលស្គាល់រដ្ឋាភិបាលស្របច្បាប់និងរដ្ឋាភិបាលដែលតំណាងឲ្យប្រជារាស្ត្រប្រទេសជាតិមួយសំបែងចែកឲ្យដាច់រដ្ឋាភិបាលដែលស្របច្បាប់អានឹងយើងស្រួលយល់ហើយច្បាប់ដែលគេរៀបចំច្បាប់ល្អច្បាប់អាក្រក់ច្បាប់ប្រទេសប្រជាធិបតេយ្យច្បាប់ប្រជាអានឹងយើងធ្វើឲ្យតែស្របទៅវាមានភាពស្របច្បាប់អានឹងពាក្យអង់គ្លេសហៅថា legality ស្អីមួយដែល legal គឺវាស្របច្បាប់តែលក្ខណៈរដ្ឋាភិបាលមួយទៀតលក្ខណៈដែលត្រូវមានគឺដែលតំណាងឲ្យប្រជារាស្ត្រឲ្យឆន្ទៈប្រជារាស្ត្រគឺចេញមកពីប្រជារាស្ត្រពិតប្រាកដអាច្បាប់ជារឿងមួយប៉ុន្តែអ្វីដែលតំណាងឲ្យប្រជារាស្ត្រពិតប្រាកដនោះអានឹងត្រូវតែមានការបោះឆ្នោតពិតប្រកបបើយើងគោរពលទ្ធផលនៃការបោះឆ្នោតពិតប្រកបបានអ្វីដែលចេញមកពីការបោះឆ្នោតពិតប្រកបវាមានលក្ខណៈតំណាងឲ្យប្រជារាស្ត្រពិតប្រកបតែបើបោះឆ្នោតคล้ายๆជាការបំភ្លៃជាការក្បត់ឆន្ទៈប្រជារាស្ត្រអ្វីដែលចេញមកពីការបោះឆ្នោតคล้ายๆដោយរដ្ឋាភិបាលហ៊ុនសែនបានរៀបចំផ្ទៃដោយហ៊ុនម៉ាណែតនេះរដ្ឋាភិបាលនេះអត់មានលក្ខណៈតំណាងឲ្យប្រជារាស្ត្រទេអញ្ចឹងគណៈតំណាងឲ្យប្រជារាស្ត្រហ្នឹងពាក្យអង់គ្លេសហៅថា legitimacy ហើយស្អីដែលមានលក្ខណៈបែបហ្នឹងគេហៅថា legitimate government គឺតំណាងឲ្យប្រជារាស្ត្រ a legal government គឺរដ្ឋាភិបាលដែលមានលក្ខណៈស្របច្បាប់អញ្ចឹងត្រូវមានទាំងពីរទាំងស្របច្បាប់ផងទាំងតំណាងឲ្យប្រជារាស្ត្រផងរដ្ឋាភិបាលហ៊ុនសែនសព្វថ្ងៃហ៊ុនសែនហ៊ុនម៉ាណែតនេះគឺអត់មានទេវាស្របច្បាប់ស្របច្បាប់ប្រជាស្របច្បាប់ដែលធ្វើលេងសើចដែលសភាទីមុំចេះតែបោះឆ្នោតឈួតឈួតធ្វើច្បាប់គាត់តែការពាររបស់ប្រជាធ្វើច្បាប់ដើម្បីធ្វើបាបរាជអានឹងស្របច្បាប់បែបហ្នឹងស្របច្បាប់ប្រជាស្របច្បាប់ដែលប្រជារាស្ត្រទទួលយកអត់បានទេប៉ិនគេថាច្បាប់ហើយគេបង្ខំហើយគេចាប់យើងដាក់គុកហើយឲ្យធ្វើតាមច្បាប់គេអានឹងស្របតាមច្បាប់ប្រការទៅប៉ុន្តែមិនមែនស្របច្បាប់ប្រជាធិបតេយ្យដែលយើងចាប់បានទេបាទអារឿងមួយ
ធ្វើឲ្យយើងគិតថារដ្ឋាភិបាលហ៊ុនសែនហ៊ុនម៉ាណែតនេះអត់ស្របច្បាប់ប្រជាធិបតេយ្យទេស្របច្បាប់ច្បាប់ប្រជាអានស្របតែមួយយ៉ាងតាមវាឃើញទៅបើយើងនិយាយពីលក្ខណៈប្រជាធិបតេយ្យនៃច្បាប់នៃត្រូវការពីផលប្រយោជន៍រាជមិនមែនការពីផលប្រយោជន៍ពួកជនប្រជាមនុស្សខលខូចដោយសក្តិរដ្ឋាភិបាលហ៊ុនម៉ាណែតនឹងអត់ស្របច្បាប់ត្រឹមត្រូវទេតែបើយើងបើមកមើលលក្ខណៈទី2តើរដ្ឋាភិបាលនឹងតំណែងឲ្យប្រជារាជអត់តតែសោះនោះច្បាស់ 100% អត់តតែសោះពីព្រោះអត់ឲ្យគណៈបកប្រឆាំងមានសកម្មភាពរំលាយតាមរំលាយគណៈបកប្រឆាំងឲ្យគណៈបកប្រឆាំងអំពើអាក្រក់របស់ខ្លួនកើនរីកធំទីនឹងតាមរំលាយតាមកំចាត់ឬមួយមិនឲ្យឈរឈ្មោះបោះឆ្នោតពីសង្គ្រោះជាតិមកភ្លើងទៀនហើយបោះឆ្នោតលេងសើចបោះឆ្នោតខ្លាំងខ្លាយអញ្ចឹងវាមិនអាចតំណាងឲ្យប្រជារាស្ត្រខ្មែរទេរដ្ឋាភិបាលហ៊ុនសែនហ៊ុនម៉ាណែតនឹងវាអត់តំណាងឲ្យប្រជារាស្ត្រខ្មែរ they have no legitimacy it's aIllegitimate គឺមិនតំណាងឲ្យប្រជារាស្ត្រខ្មែរអញ្ចឹងបើមានរដ្ឋាភិបាលមួយដែលតំណាងឲ្យប្រជារាស្ត្រខ្មែរដែលការពារប្រជារាស្ត្រខ្មែរអត់មានអីខុសទេគួរតែមានផងគួរតែមានរដ្ឋាភិបាលមួយដែលតំណាងឲ្យប្រជារាស្ត្រខ្មែរមួយតំណាងឲ្យប្រជារាស្ត្រខ្មែរគឺការពារប្រជារាស្ត្រខ្មែរហើយគឺការពារសិទ្ធិប្រជារាស្ត្រខ្មែរហើយផ្ដល់យុត្តិធម៌ឲ្យប្រជារាស្ត្រខ្មែរហើយក្នុងកម្មវិធីរបស់ខ្លួនមិនមែនធ្វើបាបប្រជារាស្ត្រខ្មែរដោយរដ្ឋាភិបាលហ៊ុនសែនហ៊ុនម៉ាណែតទេអញ្ចឹងអ្វីដែលហ៊ុនសែនលើកឡើងធ្វើឲ្យយើងយកមកគិតថាគួរបង្កើតរដ្ឋាភិបាលក្រៅប្រទេសមួយដែលតំណាងឲ្យប្រជារាស្ត្រខ្មែរពិតប្រាកដអារឿងអត់ស្របច្បាប់វាអត់ស្របច្បាប់ទាំងអស់តែគ្នាណារដ្ឋាភិបាលហ៊ុនម៉ាណែតស្របច្បាប់ឈួតឈួតច្បាប់ប្រជាធិបតេយ្យទៅអត់មានស្របច្បាប់ច្បាប់ប្រជាការហ្នឹងស្របតែច្បាប់ប្រជាការហ្នឹងអត់មានស្របច្បាប់ប្រជាធិបតេយ្យទេអញ្ចឹងរដ្ឋាភិបាលហ៊ុនម៉ាណែតសព្វថ្ងៃនឹងអត់ស្របច្បាប់ប្រជាធិបតេយ្យទេតែបើយើងនិយាយពីរដ្ឋាភិបាលណាក្នុងប្រទេសឬក្រៅប្រទេសដែលតំណាងឲ្យប្រជារាស្ត្រខ្មែរអានឹងក្រៅប្រទេសហើយពួកតំណាងពីពួករដ្ឋាភិបាលក្នុងប្រទេសរដ្ឋាភិបាលហ៊ុនសែនហ៊ុនម៉ាណែតឥឡូវនេះគឺអត់តំណាងឲ្យប្រជារាស្ត្រខ្មែរតតែសោះមានតែធ្វើបាបប្រជារាស្ត្រខ្មែរមានតែបំផ្លាញជាតិធ្វើឲ្យប្រជារាស្ត្រខ្មែរឈឺចាប់ក្តៅក្រហាយគឺអត់តំណាងឲ្យប្រជារាស្ត្រខ្មែរតតែសោះមានតែរដ្ឋាភិបាលក្រៅប្រទេសទេដែលមានឧត្តមគតិស្នេហាជាតិដែលអាណិតអាសូរប្រជារាស្ត្រដែលអាចធ្វើជាតំណាងឲ្យប្រជារាស្ត្រខ្មែរអញ្ចឹងរដ្ឋាភិបាលក្រៅប្រទេសនឹងមានលក្ខណៈតំណាងឲ្យប្រជារាស្ត្រខ្មែរដែលហៅថា legitimate ប្រៀបធៀបទៅនឹងរដ្ឋាភិបាលក្នុងប្រទេសហ៊ុនសែនហ៊ុនម៉ាណែតនេះដែលមិនតំណាងឲ្យប្រជារាស្ត្រខ្មែរទាល់តែសោះ illegitimate government អញ្ចឹងយកមកគិតទៅសូមបងប្អូនជនរួមជាតិទាំងអស់យកមកគិតទៅថាយើងគួរមានស្ថាប័នណាមួយដែលការពារប្រជារាស្ត្រខ្មែរឥឡូវវាអត់មានស្ថាប័នសព្វថ្ងៃអារដ្ឋសភាសព្វថ្ងៃសព្វថ្ងៃអតឡាការសព្វថ្ងៃអារដ្ឋាភិបាលសព្វថ្ងៃគ្មានការពារប្រជារាស្ត្រខ្មែរតតែសោះគ្មានស្ថាប័នណាមួយដែលការពារប្រជារាស្ត្រខ្មែរតតែសោះមានតែធ្វើបាបធ្វើទុកបុកម្នេញប្រជារាស្ត្រខ្មែរដូចជាគ្មានស្ថាប័នណាមួយដែលតំណាងឲ្យប្រជារាស្ត្រខ្មែរតតែសោះតើយើងគួរមានស្ថាប័នណាមួយដែលតំណាងឲ្យប្រជារាស្ត្រខ្មែរពិតប្រាកដទេសូមអរគុណដល់អ្នកនាងយកទៅគិតបាទសូមអរគុណខ្ញុំអរគុណលោកប្រធានដែលបានបញ្ចេញយោបល់ពីបេះដូងពិតប្រាកដលោកប្រធានមិនបញ្ជាក់ថាមានតំណែងអីទេប៉ុន្តែយោបល់គិតក្នុងនាមជាប្រជាពលរដ្ឋខ្មែរឧទាហរណ៍ដូចជាប្រទេសភូមាគេមាន NUG National Unity Government នៅក្រៅស្រុក in exile ពីព្រោះអីរបបមានអង្គឡើងនឹងកើតឡើងការអំណាចដោយផ្ដាច់ការគឺខុសច្បាប់ខុសបំណងប្រជាពលរដ្ឋដូច្នេះប្រជាពលរដ្ឋភូមិដែលគេស្រឡាញ់លទ្ធិប្រជាធិបតេយ្យពិតប្រាកដគេរួមគ្នាបង្កើតជារដ្ឋាភិបាលសាមគ្គីជាតិមួយហៅថា NUG ហ្នឹងគឺកំពុងតែទៀមទាត់យ៉ាងក្រៅស្រុកទាំងក្នុងស្រុកដើម្បីឲ្យប្រជាពលរដ្ឋនឹងគាត់មានសេចក្តីសង្ឃឹមចង់រស់នៅក្នុងបែបប្រជាធិបតេយ្យអញ្ចឹងបងប្អូនប្រជាពលរដ្ឋខ្មែរគួរតែយកទៅគិតយកទៅពិចារណាឲ្យសមបង្ហោះបតិយុបល់គ្រប់កន្លែងទាំងអស់ពីព្រោះអីយើងមិនអាចរស់នៅឲ្យគេសម្លាប់ជនកកប្របិតមាត់ហើយមិនឲ្យឮគ្រប់បែបយ៉ាងទាំងអស់ដូចជាប្រើប្រព័ន្ធ Cool App នឹងជាដើមដែលយើងមកដល់ពេលចុងបញ្ចប់នេះបងប្អូនពិចារណាទាំងអស់គ្នាពីព្រោះក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរចង់បានសិទ្ធិសេរីភាពចង់រស់នៅក្នុងរបបមួយដែលក្នុងសង្គមមួយដែលមានលទ្ធិប្រជាធិបតេយ្យមានការបោះឆ្នោតត្រឹមត្រូវនិងយុត្តិធម៌មិនមែនលេងសើចដូចរយៈកាលកន្លងមកនឹងទេចឹងបងប្អូនពិចារណាគិតហើយតស៊ូមតិទៅតាមអ្វីដែលបងប្អូននឹកឃើញបងប្អូនជូនជាចុងក្រោយលោកប្រធានសូមមានប្រសាសន៍ជូនបងប្អូនជុំជាតិបាទមួយនាទីពីរនាទីមុននឹងយើងបិទកម្មវិធីបាទខ្ញុំមានជំនឿថាកម្លាំងព្រៃផ្សៃ
มันอาจเนี่ยกำลังประยายหามนุษย์ประยัยโดยคนสายนะวิเจปราแต่หังสาลุยสำลับจับดักกุกกับเรียมกับให้บำเพ็ญบำเพ็ญชีประจำเนื่องให้กำลังประยัยการกำลังสนาชีตกำลังได้เลือกดำกังยุติทว่ายืงตรปรากำลังประยัยขยมเลือกล้างปีอุเจหอในปัญญาสุปนิมิตคือกำลังปัญญานี่คืออันเลิศบางคล้ายต้องเชื่อกำลังมวยดอสมบัติได้ปุจจุประกาได้ปรากำลังเปรย์ใส่มันอาจตกบานเตะกำลังปัญญานี่คือการลังสมบัติคือกำลังปัญญานั่นให้ได้หนึ่งตัดตัวใจจังเนี่ยเชื่อผมคานเรื่องกำลังเปรย์ใส่เขายังเคยกลมรู้แจ้งเจือรูปเรียงการจะจราดังฉลามนึกจิตยังนะมันจะเมื่อช่างไงเนี่ยนึกประเทศภูมิได้ลงริกีเลือกแรงเอาไปไหมน่ะกำลังสายหาจิตกำลังช่วยเรียกคือการแต่คลางหลังคลางหลังต่อตั้งจมวยพวกประกาศสถานการณ์ในภูมิในกัมพูชาโน้ตเรียนช่างพวกประกาศวิปลาหังสังทัวร์บาเรียเรียกคำเรือบังราเบียบังกราบวิทยาการของเขาชิมใต้ที่บังจับอะไรนี่ยังเคยทางกำลังปัจจัยเรือบังรักประกอบโดยจุกเจตันแต่ทมเทงหลังทมเทงหลังหายในภูมิกำลังสนาจิตบ้านบอกกัดรัฐบาลรูปรวมจิตมวยรูปรวมกำลังสนาจิตต่างออกประชานังปวกจนประกาศและการอำนาจสับไทยในภูมิให้รัฐบาลบ่งรวบบ่งรวมเจียดประชาชนในพวกชนประชานี่คือตัดตัวการความตรอปิ้งต่ำหึ่งปีปีเรียภูมิปีพวกปีเรียภูมิรงจำอยู่ว่าถ้ามีสถาบันหน้าแต่กาปีพอลประยาเรียกมีนต่อแต่ซะมีนแต่รัฐบาลประชาชนมวยนั่งยังไงบางทีอสาตโตกาบ่งการรัฐบาลมวยได้ดำนางเอาชั้นเดียปีเรียกทำไมประเทศประเทศในภูมิประเทศดูมีนในประเทศกัมพูชาสปอร์ตโอ้ช่วยกึศเมืองตาดำนางเฮาเศรษฐีสัง